លោកអាយអ្នកប្រយុទ្ធកំពូលធម្មពលអេពីនទឹកទី1 Round 1 Round 1កំឡេណាពេលជាបើកំឡាំងឆេមពៀនអាចជួយបានបើកបោហេវហត់អស់កំឡាំងធ្វើការផ្លូវឆ្ងាយបាទបើកបោផ្លូវឆ្ងាយជប់ពលុបអីហ្នឹងបាទហើយលេងកីឡាហេវហត់អីបាទដាក់ឆេមពៀនមួយកំប៉ុងគេថាមកឆ្ងាយមកអែមហើយកំឡេចម៉ូតូស៊ូមឺអិចនៅក្នុងកបិលកំប៉ុងច្រើនណាបាទគាត់ជាក្រោមរបស់នីសុភីឡូអត់ធ្វើអីទេឡូគាត់មួយស្វាប់បាំងទាត់ជើអូយចាប់ជើងណែណែណែអូស្មានតែទាត់ក្រោមបើសុភីលេងខូចបាទទាត់ខាងលើកាយរបស់សុភីបាទសុភីលេងខូចទេបាទមើលខាងក្រោមទាត់ខាងលើបាទល្បិចទេបាទមែនលេងខូចក្បាច់អីទេបាទលេងខូចតែអារម្មណ៍បាទបងវាន់ភ្នែកដៃគូឲ្យដឹងណាអូតបាទដកប្រាត់ប្រយ័ត្នក្រោមបាទទាត់ខាងលើទៅវិញដៃរបស់សុភីជើងរបស់សុភីដៃរបស់ឈុកឆៃនៅកម្ពុជារបស់យើងឈុកឆៃវៃបាល់ទឹកបាល់ដីដែរបាទជើងរបស់សុខឆៃធាក់វិញធាក់ទៅធាក់មកទឹកទី1ចិត្តចប់ហើយគាត់ទីក្រោមរបស់សុភីកុលបុត្រគុណខ្មែរធាក់ទល់មួយកូនសិស្សរបស់លោកគ្រូវងស៊ីថៃបច្ចុប្បន្នអូយប្រាប់ហើយថាសុខឆៃនេះមិនជុរៀតជង្គង់បាទទោះជង្គង់របស់សុភីជង្គង់របស់ជោគឆៃតែនឹងពីនេះបង្កាយជង្គង់ដូចគ្នាជង្គង់របស់ជោគឆៃតែកាយរបស់សុភីអាយូយបាទសុភីនេះក៏បង្កាយជង្គង់ហើយជោគឆៃក៏នេះជាអ្នកលេងជង្គង់អីយ៉ាអីយ៉ាមួយពីរជង្គង់របស់ជោគឆៃតែដៃរបស់សុភីអីយើយអីយើយអេបាអីយ៉ាសុភីមកលើកនេះដូចមានចាក់ក្បាច់បន្ទន់បាទបាយកែនឹងចាញ់ទេកែរបស់សុភីជង្គង់របស់ជោគឆៃខ្ពស់ណាចាប់ទឹកទី1អរគុណភេសជ្ជៈពើកម្លាំងឆេមពៀនជើងឯកអ្នកប្រយុទ្ធកំពូលធម្មពលឆេមពៀនចំណាត់ថ្នាក់លេខ3ក៏បាន1500ដុល្លារដែរ Round 2មែនតិចទេមែនលេងយំលំទេមួយពីរទៅវិញទៅមកអត់តាន់មានអីទេទេនេះទៅពីរដូចចេះក្បាច់ថ្មីហ៎តែអូបានផលមកគាត់ហ
អញមិនយ៉ាងអេសុំមួយខ្លាំងមើលអញអាយអាវាយអីតាឯងខ្ញុំវាយវាយមើលអាយអើយអាយអើយអាយជុកឆៃចង់ឆ្ងល់នេះទៅពីលើកនេះបាទអាយអើយចាំបានហើយអាយអើយអេដៃរបស់ពួររបស់សំដៃរបស់ជុកឆៃអាយយ៉ាដៃរបស់ជុកឆៃអាយអើយញាក់មួយរបស់សុភីអេជើងរបស់សុភីកាយរបស់សុភីចង្កូរបស់សុភីអាយយ៉ាកាយរបស់សុភីអត់ដូចអូបាទហាមថែមណាបាទចង្កងចាប់កាច់ចាប់កាច់មកចង្កងរបស់ជោគឆៃចង្កងរបស់ជោគឆៃបាទបាទឡើងជើងបាត់ហើយអរគុណក្លាក៏ជោគឆៃមិនលោបបាទមិនរំលោភឬក៏បំពានទេជង្គង់របស់ជោគឆៃដឹងហើយថាជោគឆៃនេះគឺប្រកាសធាក់ទល់មួយចាប់គ្រាបបាល់អូយជង្គង់ខ្លួនកូនរបស់ជោគឆៃជង្គង់របស់ជោគឆៃចាប់ទឹកទី2លោកឯកប្រយុទ្ធកំពូលធម្មពលឆេមទីនទឹកទី2ក្លាដាក់ឆេមពៀនមកកំប៉ុងក្លៀវក្លាអញ្ចឹងត្មងបាទមករៀនអីទៀតអញណែតដៃឬអាអាយយ៉ាអត់ទាត់អូវិបោអាចជោគឆៃឆ្ងល់ណាស់បាទបច្ច័យកទេរបស់នេះទៅពីលើកនេះបង្វាក់អើយអើយអេអាយ៉ាអាយ៉ាបានម្ដាយវិញពីរដៃរបស់នេះទៅពីរដៃរបស់ជោគឆៃជើងរបស់សុភីជង្គង់របស់ជោគឆៃកែងរបស់សុភីអាយអើយសុភីតាហ៊ានធ្វើញយញយជុកឆៃខឹងជុកលេងទៅផ្ទះបាត់លុយហើយបាទលេងបាត់លុយឡើយអាយ៉ាបាទចាប់ជើងបាន3ទួល1ជុំកងរបស់ជុកឆៃជុំកងរបស់ជុកឆៃដៃរបស់សុភីលូតែមិនដល់ទេដៃរបស់សុភី
អើយអីអើយដៃរបស់សុភីចាប់បានហើយអ្នកដល់បែកជង្គង់បានមុនចាប់កាច់ឈុកឆៃបានមួយជង្គង់ជង្គង់របស់ឈុកឆៃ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 បានហើយជុំគងរបស់ជុំឆៃអឺពីនៅតាដែរចូលបាទដៃទៅមួយទៅមកចាប់ទឹកទី3ជើងឯកអ្នកប្រយុទ្ធកំពូលធម្មពលអេមភីទឹកទី4 round 4ចំណាត់ថ្នាក់លេខ3ទឹកទី4មីទៅពីនៅកណ្ដាលចូលឯឈុកឆៃថយនៅតែវាយជើងរបស់សុភីតែក៏សងវិញរបស់ឈុកឆៃជង្គង់ទេចាប់កាច់មកហើយចាប់កាច់មកហើយអូយបាទធាក់ទល់មួយរបស់ឈុកឆៃបាទឈុកឆៃនេះអត់រំលោភលក្ខណ្ឌិកាទេតែពេលដែលដៃគូរបស់គាត់បាត់បង់ឱកាសគឺគាត់មិនវាយទេចាប់កាច់ចាប់កាច់ចាប់កាច់ជង្គង់ជង្គង់ជង្គង់បាទជង្គង់ឈុកឆៃអីសុភីឈុកឆៃសុភីបង្គោលក្រហមឈុកឆៃបង្គោលខៀវជង្គង់របស់ឈុកឆៃបាទដៃរបស់សុភីដៃរបស់សុភីក៏ដៃរបស់ឈុកឆៃជង្គង់របស់ឈុកឆៃអូយ1 2អាយយដៃរបស់ឈុកឆៃចូលពេញជាងសុភីជាយមកគាត់ដើរចូលវាយបាត់កោពោះបាត់កោពោះទៀតចាប់កាច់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 ជង្គង់របស់សុភីជង្គង់ជង្គង់ណាជង្គង់របស់សុភីឈុកឆៃចាប់បង្វិលលោកអាញាកណ្ដាលចាប់បំបែកកែងរបស់សុភីខុសខុសតែបន្តិចទេបាទបាក់ខុសតិចក៏បីត្រូវបាត់បាទកែងបាត់របស់នីសុភីអើយនេះហើយដៃដៃឆ្វេងរបស់សុភីដៃស្ដាដៃឆ្វេងរបស់ជុកឆៃចូលពេញដៃចូលបាពោះរបស់ជុកឆៃជង្គង់ជង្គង់ជង្គង់អាយយកជើងកាយកាយមិនបានដែរចាប់ទឹកទី4ជើងឯកអ្នកប្រយុទ្ធកំពូលធម្មពលអេមភីទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final Round ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ហើយ
1500ឬក៏500អាស្រ័យលើទឹកនេះហើយនេះសុភីឈុកឆៃអាចគុំតែគុំមកតៃមួយពីរតៃមួយពីរជង្គង់របស់នេះសុភីអាចចាប់បបៃទៅហើយបបងកំពេញណាគូក្រោយគូនណាមជាបានត្រាលេខ1ពេលនោះមុនជាមួយនឹងវងវិឆ័យអលយសង្គមរបស់ជោគឆ័យពេញគូនេះអ្នកឈ្នះបាន1500អ្នកចាញ់បាន1500ទេសង្គមសង្គមលីសុភីតែតែអរិរាយអូបច្ចេកទេសសត្វតាមតែម្ដងជុំរបស់សុភីជុំជុំរបស់ជុំឆៃបែកបាទដៃរបស់ជុំឆៃមុខរបស់សុភីប៉លហើយអត់ដាក់ចូលអីទេប៉ោងមុខបញ្ញាបាត់ហើយតៃរបស់សុភីជើងបាពោះជើងរបស់សុភីជើងកងរបស់សុភីជើងកងរបស់សុភីអាបែកបាត់ទៅហើយតៃរបស់ជោគឆៃតៃរបស់សុភីជង្គង់របស់សុភីអាបាលោហិតចាប់រាមហូមកបណ្ដាបណ្ដាហើយមុខរបស់សុភីចាប់ទឹកទី5បាទមិនឯកសារទេបាទទៅលើបង្គោលខៀវជុកឆៃជុកអាយអ្នកប្រយុទ្ធកំពូលធម្មពលអេពី